បាយដំណើបរមមាន់បំពងតែប្រយ័ត្នផ្ទុះពេលហ្នឹងតែសំខាន់ឆ្ងាញ់ឬអត់ចាំខ្ញុំប្រាប់ទាំងពីរដងថ្ងៃនេះពូប្រាំងមានមាន់ពីក្បាលបីសំពោតចង្ក្រានបាយថ្មីដីចំការពូប្រាំងចឹងឲ្យមានគុណភាពបង្កាត់ភ្លើងដាអរុស័យឲ្យមានភ្លើងរឹងមាំហើយពូប្រាំងដាំបាយទីមួយត្រូវថ្នាំអង្គដំណាប់ឲ្យបាន4 5ម៉ោងសិនឲ្យវារីកស្គួយ ចឹងមានពេលស្ងោមាន់ត្រូវយកមាន់ពីក្បាលខ្លួនស្អាតដូចសង្សារចាប់ពូប្រាំងហើយដែលវានៅក្នុងទឹកហើយវាស្អាតជាងមុនទៀតអឺដូចសង្សារចាពេលទៅស្ទីមហើយឲ្យមានគុណភាពដល់ឆ្នាំងដើម្បីដាំបាយពូប្រាំងថែមទឹកទៅកាត់ស្លឹកតោយអឺមើលឲ្យមានដើអូនញ៉េរីចិនជូលខ្លួនទៅកាត់ស្លឹកតោយចឹងហើយយកពីបីស្លឹកបានហើយសំខាន់ កាត់ស្លឹកថយឲ្យមានមានអារម្មណ៍ស្រស់ស្លាយចឹងដាក់អង្គនៅក្នុងស្បៃធ្វើដាក់ច្រើនតិចតែកុំដាក់ច្រើនពេកកុំឲ្យវាអត់ឆ្អិនហើយពប្រាំងម៉ូជាមួយមួថ្មីអីគេនឹងពប្រាំងអឺអានឹងស្មុកគុណភាពចឹងដាក់អង្គទាំងអស់នៅក្នុងអំបីចំឲ្យវាហើយពប្រាំងកាត់ស្លឹកថយថែមនៅក្នុងឲ្យវាឈ្ងុយឈ្ងុយរត់ហើយគ្រប់វាហើយត្រូវចាំមួយជីវិតសិន សត្វមន់ស្ងោហើយចឹងស្រង់វាចេញហើយរៀបចំធ្វើទឹកជ្រលូប្រាំងដាខ្ទឹមសអាមានកាត់ក្រូចឆ្មាហើយថែមម្ទេសគុណភាពអឺដាម្ទេសច្រើនអាមានហលហើយអាយយទាំងអស់គ្នាលើហើយចឹងតាមស្ករនិងគ្រឿងផ្សេងផ្សេងទៀតហើយលីងបន្លែមានសាឡាតស្រស់ស្អាតត្រសខ្មែរគុណភាពអឺពូកែលីងត្រសមានសំខាន់បាយតំណាប់ឆ្អិនល្មម ហឹមវាឈ្ងុយមែនតើដល់ម៉ងបងពងហើយដែលខ្លាញ់ស្អាតភ្លឺថ្លាជាងអនាគតពប្រាំងទៀតហើយយកបាយដំណាប់ធ្វើអៅឲ្យមន់ពាក់ស្លាតចឹងប្រយ័ត្នផ្ដាសាយចឹងពាក់អៅកុំឲ្យរងាពាក់អៅរុតហើយយកវាចោះខ្ទះខ្លាញ់អឺវាផ្ទុះប៉ុណ្ណឹងប្រយ័ត្នចឹងត្រូវចាំដូចជា20នាទីរុតហើយពេលវាស្រួយស្រួយដកវាចេញ ហើយមើលលទ្ធផលនៅតគ្នាអូវាស្អាតដូចនំប៉័ងតោះញ៉ាំពុំរងអឺចាំតិចក្មួយញ៉ាំទឹកញិនសិនម៉ៃសិនជំនួយដល់ប្រព័ន្ធរំលាយអាហារបន្សាប់ជាតិពុលក្នុងរាងកាយបង្ការការពារជំងឺមារីកលើសសម្ពាធឈាមទឹកក្នុងផ្អែមនិងបេះដូងដើរល្អហើយទឹកញិនសិនកែទូតម៉ៃមាន promotion តម្លៃ21ដុល្លាររីជូនសេបាដឹកថ្នាំដុតធ្មេញនិងសម្លឹកឆ្នោត ចឹងតោះញ៉ាំចឹងត្រូវពុះបាយដំណើបឲ្យញ៉ាំបានពេលឃើញចឹងដូចកាត់នំប៉័ងចឹងខាត់រត់ហើយញ៉ាំបានអូមើលនៅតគ្នាតំនងអត់មន់បំពងរមបាយដំណើបឲ្យស្នាដៃពប្រាំងអាមានចឹងពប្រាំងចាប់ដើមញ៉ាំអឺតែឃើញតែគូតមន់ហ្នឹងតែគូតក៏តំនងដែរញ៉ាំសិនញ៉ាំជាមួយទឹកជ្រលូកាន់តែឆ្ងាញ់ញ៉ាំគូតគេបើគូតយើង ហើយហិលដែរឡើងតាន់ស៊ូទៀតហើយហើយសំខាន់បាយដំណើបស្រួយឆ្ងាញ់ឆ្ងាញ់ស្លទឹកមាត់ទៀតហើយបងប្អូន OK ចឹងញ៉ាំទៀតញ៉ាំជាមួយសាឡាតក៏ឆ្ងាញ់ដែរមានជាតិបន្លែខ្លះនៅក្នុងខ្លួនហើយមានសុខភាពល្អមានក៏ញ៉ាំឆ្ងាញ់ដែរឆ្ងាញ់ណាស់ពុំរងចឹងយើងត្រូវញ៉ាំទាំងអស់កុំឲ្យគេមកងាយអរគុណច្រើន bye bye, love you ម៉ែបងប្អូនចង់កំងទឹកយិនសិនម៉ៃអត់តែតងបានតាម Facebook page ទាំងបីនេះ។